អេទាំងអស់គ្នាមានឃើញអាវនេះអត់ ឃើញដែរ ស្អាតស្អាតអត់ ស្អាត មែនឥឡូវកម្មវិធីអញឆាប់ឆាប់ហ្នឹងហើយអញ្ចឹងស្រឡាញ់ពោអីយកប៉ុណ្ណឹងហ៎ ខ្ញុំតាចូលទៅតាចូលទៅ អត់ទេអ្នកទាំងអស់គ្នាអឺឥឡូវណាគេទាយត្រូវហ្នឹងកម្មវិធីអញកម្មវិធីគេអត់ទាន់ដឹងមែនដឹងទេតា ជើនិយាយ អូដឹងកម្មវិធីអញនៅ ដឹង បារ៉ាដឹងកម្មវិធីបងនៅ ដឹង ដឹងអាតើនិយាយទេទៅអត់ លាក់សិនលាក់សិន តែអឺដឹងតាអឺម៉ាក់លាក់គឺច្បាស់ច្បាស់ហ្មងហើយ យ៉ា ម៉ាត់ណាគឺ មកលាក់អត់ចេះកុហកណា ញ៉ាំចេះខកគេតោះឥឡូវចាប់ដើមអឺក្អៅថ្ងៃនេះគឺឲ្យបងប្អូនមកមើលក្អៅហូបប្រមួងអ្នកទាំងអស់គ្នាចា ខ្ញុំស្លាញ់អានេះអញយអញ មើលមារ៉ាពាក់នេះត្រូវម៉ារីឥឡូវខ្ញុំរើសឲ្យណាម៉ារីពាក់អាវនេះ ពណ៌ មារ៉ាអូមារ៉ាអាវនេះស្អាតមារ៉ាឈើមើលឈើនៅក្បែរមើល លេចពេកហើយ អេអត់អីទេស្អាតតើមិនចឹងស្អា វា ត បងអូនខ្ញុំចឹង ហើយអារ៉េតតោះអារ៉េតអាវនោះ នេះតោះ នោះ នេះមែន នោះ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 ចង់នេះអឺនាំបងប្អូនមកទិញកៅហូបប្រមួងហើយអ្នកទាំងអស់គ្នាព្រោះអីជិតដល់ថ្ងៃកម្មវិធីហើយអ្នកទាំងអស់គ្នារាប់ទៅចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី10ខ្ញុំមានអឺថ្ងៃទី10គឺខ្ញុំមានអី surprise អ្នកទាំងអស់គ្នាទៀតហើយ មុខខ្ញុំមកបើមិនបានតបជាមួយនឹង BB និង Sun Block ទេមើលទៅចាឃើញខុសគ្នាអត់ចាមុខផ្សេងចាក៏ផ្សឹងខ្លួនផ្សឹងអញ្ចឹងទៅពេលដែលខ្ញុំដើរចេញទៅក្រៅគឺខ្ញុំត្រូវការប្រើពីរមុខហ្នឹង BB និង Sun Block AK7 ពេលដែលប្រើទៅគឺថាចាបានសបានខ្លួនខ្ញុំហើយហើយមធ្យមឯងងុំជួយបានស្បែកមុខរបស់ខ្ញុំទៀតហ៎ដូច Sun Block ចឹងអ្នកទាំងអស់គ្នា Sun Block គឺយើងលាបមុនដំបូងគេអស់លើកទី1 Sun Block គឺជួយការពារជាមួយនឹងការឡើងមុនឡើងស្នាមឡើងរោលមុនកប់មុនកាមអីចឹងទៅអ្វីដែលសំខាន់មកចំណែកទៀតក៏ជួយបានជាមួយនឹង ការការពារកម្ដៅថ្ងៃបានមកចំណៃទៀតដែរពេលដែលប្រើ sun block អ្នកទាំងអស់គ្នាមើលទៅមុខខ្ញុំទៅឡើងភ្លឺហ្មងហើយឡើងបែបតឹងតឹងមុខចឹងណាជា sun block ក៏លាបប៉ុណ្ណាគាត់ក៏ស្បែកមុខដែរបន្ទាប់មកទៀតគឺខ្ញុំមិនអាចបំភ្លេចបានទេជាមួយនឹង BBAK7 និយាយថា BBAK7 នេះអ្នកទាំងអស់គ្នាអូពេលដែលដាក់លើស្បែកមុខគឺថាស្បែកមុខឡើងម៉ត់អលួងភ្លឺថ្លាប្រោយហើយ AK7 ក៏អញ្ចឹងដែរអ្នកទាំងអស់គ្នា BB យើងចង់តបប៉ុណ្ណាក៏ដោយក៏ចូលស្បែកមុខល្អដែរហើយបើសំខាន់គឺធន់នឹងទឹកទៀតដាក់បែកញើសម្ដងម្ដងគឺអត់មានការហូរជាមួយនឹងម្ដោយ តាមញើសតាមអីក៏អត់មានទេអ្នកនរគ្នាគឺថាធន់នឹងស្បែកមុខរបស់យើងតែម្ដងហើយសម្រាប់សាច់ចាសាច់ BB វិញអ្នកនរគ្នាមើលទៅដឹងហើយចាមើលនោះឡើងអាលងប្រោយអ្នកទាំងអស់គ្នាដាក់លើស្បែកមុខមកគឺអាលងបែបចាំងចាំងហ្នឹងអ្នកនរគ្នាមើលទៅសម្រាប់ការពារកម្ដៅថ្ងៃបានរហូតដល់ SPF 50បូកពេលដែលលាបជាមួយនឹង BB ទៅពេលដែលយើងដើរចេញទៅក្រៅចាផ្សែងឡានផ្សែងម៉ូតូឬក៏បាក់តេរីអីវាទុំនៅលើស្បែកមុខរបស់យើងដែលគេហៅថាយើងមើលមិនឃើញអញ្ចឹងណាក៏វាមិនបង្កឲ្យស្បែកមុខរបស់យើងចាឡើងរោឡើងមុនឡើងមុនកប់មុនកាម និយាយទៅគឺការពារបានល្អខ្លាំងមែនតើអញ្ចឹងខ្ញុំណែនាំឲ្យអ្នកនរគ្នាពេលដែលដើរចេញទៅក្រៅអីកុំភ្លេចពីមុខនេះ Sun Block និង BBAK7 ទៅដែលជួបគ្នាចាទៅកម្មវិធីគូកណែតការឬក៏អីក៏ដោយអ្នកនរគ្នាចង់ប្រើប្រើពីមុខនឹងទេអ្នកនរគ្នាចាដើរចេញទៅក្រៅបានស្អាតហើយបានការពារស្បែកមុខរបស់យើងទៀត។